គ្គផ្សព្វផ្សាយអំពីអនុសញ្ញាស៊ីដុននិងអនុសាសន៍12ចំណុចរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងច្បាប់ពាក់ព័ន្ធមួយចំនួននៅព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2024លោកជំទាវមិនម៉ានាវីរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានអញ្ជើញជាអធិបតីបើកវគ្គផ្សព្វផ្សាយអំពីអនុសញ្ញាស៊ីដុននិងច្បាប់ពាក់ព័ន្ធមួយចំនួននៅសាលប្រជុំមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រះវិហារវគ្គផ្សព្វផ្សាយនៅពេលនេះក៏មានការអញ្ជើញចូលរួមពីសំណាក់លោកអុកកំសានអភិបាលរងខេត្តនិងប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនមកពីខេត្តទាំង7រួមមានខេត្តព្រះវិហារសៀមរាបស្ទឹងត្រែងកំពង់ធំបន្ទាយមានជ័យប៉ៃលិននិងឧដុង្គមានជ័យលោកអុកកំសានអភិបាលរងខេត្តបានឲ្យដឹងថាវគ្គផ្សព្វផ្សាយអនុសញ្ញាស៊ីដគឺដើម្បីកាត់បន្ថយនៅការកេងប្រវ័ញ្ចការរើសអើងនិងបង្កើននូវវិធានការលើកកម្ពស់ស្ថានភាពនិងការគោរពសិទ្ធិស្ត្រីដែលជាសិទ្ធិមនុស្សហើយអនុសញ្ញានេះផ្ដល់ជាមូលដ្ឋាននៃភាពស្មើគ្នារវាងស្ត្រីនិងបុរសដោយធានានូវការទទួលបានឱកាសស្មើគ្នាក្នុងការរស់នៅជាសាធារណៈនិងក្នុងឆាកនយោបាយក្នុងនោះមានការចូលរួមបោះឆ្នោតឈរឈ្មោះឲ្យគេបោះឆ្នោតក៏ដូចជាការអប់រំសុខភាពនិងការប្រកបការងារក្នុងអនុសញ្ញានេះបានបញ្ជាក់ថារដ្ឋាភិបាលបានយកចិត្តទុកដាក់ក្នុងការកាត់បន្ថយគម្លាត gender នៅគ្រប់វិស័យនៃកិច្ចអភិវឌ្ឍនិងបង្កឱកាសគ្រប់បែបយ៉ាងដល់ស្ត្រីដើម្បីឲ្យស្ត្រីអាចចូលរួមក្នុងកិច្ចអភិវឌ្ឍបានពេញលេញលោកជំទាវមិនម៉ានាវីរដ្ឋលេខាធិការបានឲ្យដឹងថាគោលបំណងនៃវគ្គផ្សព្វផ្សាយនេះគឺធ្វើឡើងក្នុងន័យបញ្ជ្រាបគោលគំនិតនិងទស្សនៈ gender ចែករំលែកអនុសាសន៍12ចំណុចរបស់សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីបង្ហាញឲ្យឃើញពីការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានផ្សារភ្ជាប់ជាមួយនឹងអង្គការអន្តរជាតិធ្វើកិច្ចសហប្រតិបត្តិការគាំទ្រគ្នាទៅវិញទៅមករវាងប្រទេសកម្ពុជានិងប្រទេសនានាក្នុងសកលលោកសម្រាប់ជួយលើកកម្ពស់សិទ្ធិស្ត្រីឲ្យមានសុខដុមភាពនិងការអភិវឌ្ឍក្នុងសង្គមកម្ពុជាប្រកបដោយចីរភាពលោកជំទាវក៏បានលើកឡើងថារាជរដ្ឋាភិបាលបានផ្តោតទៅលើការធ្វើឲ្យមានសមភាព gender នៅក្នុងដំណើរការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមតាមរយៈការកសាងសមត្ថភាពស្ត្រីការកែប្រែឥរិយាបថសង្គមដែលមានការរើសអើងចំពោះស្ត្រីនិងការធានានូវសិទ្ធិនិងឱកាសទទួលបាននូវការថែទាំសុខភាពការអប់រំការបណ្ដុះបណ្ដាលមុខជំនាញការទទួលបានធនធានសេដ្ឋកិច្ចនិងឱកាសចូលរួមប្រាស្រ័យដោយស្មារតីក្នុងកិច្ចការអភិវឌ្ឍសេដ្ឋកិច្ចសង្គមក៏ដូចជាការទទួលបានកិច្ចការពារតាមផ្លូវច្បាប់ប្រកបដោយយុត្តិធម៌ដើម្បីឲ្យស្ត្រីអាចជៀសផុតពីអំពើហិង្សាការជួញដូរការរំលោភសេពសន្ថវៈនិងរាល់ទម្រង់ដទៃទៀតនៃការចូលរួមរបស់ស្ត្រីឲ្យបានច្រើនជាអតិបរមាក្នុងស្ថាប័នជាតិគ្រប់កម្រិតចាប់តាំងពីថ្នាក់កណ្ដាលរហូតដល់ថ្នាក់មូលដ្ឋានជាមួយគ្នានេះលោកស្រីហ៊ូសុផល្លីកាប្រធានផ្នែកផែនការនិងសហប្រតិបត្តិការនៃក្រមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីបានធ្វើបទបង្ហាញឲ្យដឹងថាអនុសញ្ញាស៊ីដគឺជាកម្រងសិទ្ធិស្ត្រីអន្តរជាតិនិងជាអនុសញ្ញាសិទ្ធិមនុស្សសម្រាប់ស្ត្រីដើម្បីទាមទារឲ្យមានសមភាពពិតប្រាកដពោលគឺទាំងសមភាពក្នុងច្បាប់និងក្នុងការអនុវត្តជាក់ស្ដែងក្នុងនោះគោលការណ៍គ្រឹះទាំង3ចំណុចនៃអនុសញ្ញាស៊ីដរួមមានសមភាពគ្មានការរើសអើងនិងកាតព្វកិច្ចរបស់រដ្ឋភាគី